ោះក្តីស្រឡាញ់ចាំងចេញដើម្បីក្តីសុខឆ្លងដែនដល់ឆ្ងាយពីស្រុកសំរុងរកលុយស្ដីអូលំបាកក្រុមសោះក៏ទ្រាំអត់ព្រោះស្រីស្ងួនពេលត្រឡប់មកជួបជួបដូចចំពេលអូនរៀបការសម្បត្តិមួយច្បាប់អូនទុកឲ្យបងបើកអាយជុំនឹងធៀបការកលយាគួរុំចូលរួមថ្ងៃការអត់ទៅណែងអើយក្នុងដំជួបលើអក្រាអូនថាបើចាំសងសាមិនដឹងថ្ងៃណាកាលាអង្គុយជុំម៉ាយនាងក្បន់សន្យាទៅកាគូថ្មីភ្លេចមនុស្សភ័ក្តីខ្លុំអមកាយស្រីគៀងកាមានភ្លេចអង្គហើយលេងខ្ញុំមនុស្សមកប្រាន់ត្រាគង់ដងលេងចាំខ្ញុំហើយបណ្ដោយគូខ្ញុំកានឹងគេផ្ទៃទីអបកាយស្រីគៀងកាយនាងភ្លេចអង្គ